្រោមការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម្តេចអគ្គមហាសេនាបតីដេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនបានអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនឥតឈប់ឈរគ្រប់ហេដ្ឋារចនាសម្ព័ន្ធដោយឡែកកងរាជអាវុធហត្ថក្រោមការដឹកនាំបញ្ជាពីក្រសួងការបរទេសអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរភូមិន្ទជាពិសេសលោកនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានយកចិត្តទុកដាក់និងដាក់ចេញនូវរាល់បទបញ្ជាដល់មេបញ្ជាការកងរាជអាវុធហត្ថគ្រប់ជាន់ថ្នាក់ពីថ្នាក់ផ្ទៃប្រទេសរហូតដល់រាជធានីខេត្តចូលរួមកសាងជំរំចម្រុះរបស់ខ្លួនហើយស័ក្តិសមជាអង្គភាពគំរូក្នុងកិច្ចការងាររដ្ឋបាលជាក់ស្ដែងសាលាកងរាជអាវុធហត្ថកម្ពុជាត្រូវបានកសាងនិងជួសជុលថ្មីថ្មីបន្ថែមទៀតរួមមានជួសជុលទីចាត់ការសាលប្រជុំធ្វើខឿនតាមដងផ្លូវជុំវិញសួនច្បារដាំដើមឈើស្មៅនិងដាំផ្កាលំអសួនចាក់ផ្លូវបេតុងចាក់សាបខាងមុខផ្លូវចូលសាលាសាលប្រជុំនិងផ្ទះបាយសាងសង់នៅបន្ទប់ជាច្រើនសម្រាប់ងាយនៃរងសាលាសាងសង់កញ្ចក់ថ្មនៅកណ្ដាលស្រះទឹកនិងសាងសង់ប៉មវត្ថុតាក់តងព្រមទាំងលៀបថ្នាំរូបសំណាក់ជាច្រើនដែលជាគំរូកវីអ្នកនិពន្ធនិងអ្នកអក្សរសាស្ត្រផងដែរជួបជាមួយអ្នកយកព័ត៌មានកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកដំស្នេហ៍តូតាត់ចន្ទថានាយកសាលាកងរាជអាវុធហត្ថកម្ពុជាបានឲ្យដឹងថាបាទជំរាបសួរបាទជំរាបសួរបាទខ្ញុំបាទជាអ្នកយកព័ត៌មានឲ្យទូស្ថានភាពកងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏ជាទូទួលកងរាជអាវុធហត្ថគណៈកម្មការប្រាំបាទថ្ងៃនេះបានយកនាយកសាលាកងរាជអាវុធហត្ថកម្ពុជាបានឲ្យពួកយើងខ្ញុំជានាយកព័ត៌មានទូទួលក្នុងធ្វើបទពិភាក្សាសម្បត្តិទីមួយខ្ញុំបានចង់ដឹងដែរថាតាំងពីលោកនាយកមកកាន់តំណែងនៅទីនេះតើបានរៀបចំកោសាងកិច្ចជួសជុលកែលម្អរដ្ឋាភិបាលពលកាងារយ៉ាងដូចនេះដែរបាទជាបឋមសូមអរគុណខាងសារព័ត៌មានកងយុទ្ធពលខាងអមិនដែលបានអញ្ជើញចូលមកផ្ដល់សូមការសម្ភាសពីយើងសម្រាប់ខ្ញុំបាទហើយនឹងមន្ត្រីសិក្ខាសិក្ខាកម្មមួយចំនួនដែលធ្វើការនៅទីនេះបាទតាំងនាមជាបឋមមុនខ្ញុំឆ្លើយនៅសំណួរទាំងអស់នេះតាំងនាមឲ្យលោកនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនៃបញ្ជាការកងរាជប្រហារដឹកទីទេសលោកតែងតែយកចិត្តដាក់នៅការរួមនៅការស៊ីចុកការធ្វើការងារការរៀនសូត្រដល់មន្ត្រីរបស់យើងគ្រប់ជាន់ថ្នាក់ទាំងអស់គ្រប់ទីកន្លែងតាំងពីប្រទេសរាជធានីខេត្តអញ្ចឹងហើយដោយសារតែមានការជំនឿទុកចិត្តរបស់លោកនាយឧត្តមសេនីយ៍ហើយនៅក្នុងដឹកនាំបានចាត់តាំងបានតែងតាំងខ្ញុំជានាយកសាលាកម្ពុជានេះអញ្ចឹងគឺការមកកាន់តំណែងរបស់ខ្ញុំនេះរហូតដល់ថ្ងៃនេះគឺមានរយៈពេល4ខែជាងហើយបាទ4ខែជាងទាំងខែធ្នូមកម្លេះបាទអញ្ចឹងក្នុងរយៈពេល4ខែនេះបើសិនជាលោកខាងសារព័ត៌មានបានឃើញស្រាប់តែមានការប្រែប្រួលច្រើនជាពិសេសគឺការកែលម្អហេដ្ឋារចនាសម្ព័ន្ធហើយសោភ័ណភាពនៅទីនេះអញ្ចឹងរយៈពេលដ៏ខ្លីនេះខ្ញុំបានសម្រុកណាយ៉ាងកំភុកធ្វើការកែលម្អនៅទីនេះតាំងពីសាលប្រជុំនេះដីដែលលោកបានឃើញជ្រាបស្រាប់ហើយមានសាលបន្ទប់ទទួលភ្ញៀវមានសួនមានបន្ទប់ទឹកមានកញ្ចក់បាយក្នុងស្រះដែលលោកបានឃើញស្រាប់ហើយគឺបានធ្វើទាំងអស់អញ្ចឹងគឺក្នុងរយៈពេលដ៏ខ្លីនេះខ្ញុំបានសម្រេចណាជាមួយនឹងសហការីបានសម្រេចបាននៅការងារឡើងយ៉ាងច្រើនបាទហើយនេះគឺដោយសារការណែនាំអនុសាសន៍ដ៏ខ្ពង់ខ្ពស់ក្នុងការដឹកនាំ
របស់លោកនាយឧត្តមសេនីយ៍សាសខាមេវិជ្ជាការកងរៀបហាត់របស់យើងនេះបានខ្ញុំបានព្យាយាមពុះពៀគ្រប់បែបយ៉ាងនិងមានស្មារតីទូខុសត្រូវគោះជាមួយសហការីដើម្បីធ្វើការរៀបចំកន្លែងនេះឲ្យបានស្អាតសាងសង់ឡើងនេះអានេះតកតងនឹងការសាងសង់ហើយពេលវេលាដែលខ្ញុំមកកាន់តំណែងជានាយកសាលាបាទទោះជារចនាសម្ព័ន្ធដឹកនាំយ៉ាងដូចនេះណាបាទចំពោះមុខរហូតដល់ពេលនេះគឺការរចនាសម្ព័ន្ធដឹកនាំរបស់យើងយើងមាននាយកសាលាជាប្រធានធំនៅទីនេះមើលការខុសត្រូវគ្រប់គ្រងក្រោយមកយើងមាននាយករងចំនួនរហូតដល់ថ្ងៃនេះមានចំនួន14នាក់បាទនាយករងទទួល14នាក់ហើយក្រោមនាយករងនេះយើងមានមន្ត្រីនៅប្រធានមន្ត្រីមន្ត្រីមួយចំនួន4ហើយនឹងខាងយុធាចារមួយផ្នែកដល់ឡៃដែរឯងហើយនឹងហិរញ្ញវត្ថុទីតាក់ទងនឹងរចនាសម្ព័ន្ធដឹកនាំនៅក្នុងសាលានេះអញ្ចឹងនាយករងនីមួយៗគឺទទួលនៅជំនាញនៅរបស់ខ្លួនបាទវឹកវើនគឺនាយកមាសយតជាតួយ៉ាងជាឧទាហរណ៍គាត់ទទួលការងារវឹកវើនអញ្ចឹងរាល់ការងារវឹកវើនទាំងអស់បន្ទាប់ពីបានទទួលផែនការហើយនឹងការណែនាំខាងមន្ត្រីវឹកវើនខាងស្នងការវឹកវើនពីផ្ទៃប្រទេសមកគឺនាយករងទទួលការងារវឹកវើននេះគាត់នឹងបានសម្របសម្រួលនឹងរៀបចំផែនការរៀបចំទីកន្លែងរៀនសូត្ររៀបចំទីកន្លែងស្នាក់ស្នៅរបស់សិក្ខាកាមអញ្ចឹងយើងធ្វើទាំងអស់គ្រប់រឿងទាំងអស់ដែលពាក់ព័ន្ធនឹងការងារវឹកវើននេះក៏ជាឧទាហរណ៍មួយតកតងនឹងនាយករងទទួលការងារជំនាញវឹកវើនបាទបាទនឹងគឺឧទាហរណ៍មួយចាស់បាទយើងមិនបាច់ឧទាហរណ៍ទាំងអស់ទេបាទបាទនេះជាបញ្ហារចនាសម្ព័ន្ធបាទបាទច្បាប់ចង់នឹងបន្តទៀតដែរថានៅក្នុងឆមាសទី1ក៏នេះឆ្នាំ2018នេះតើសម្រាប់សាលារបស់មានជាការគឺថាទទួលបានវគ្គសិក្ខាកាមវគ្គប្រមាណប្រមាណវគ្គហើយហើយមានចំនួនប្រមាណណាបាទតកតងនឹងវគ្គបណ្ដុះបណ្ដាលរហូតដល់ថ្ងៃនេះណាសម្រាប់ឆមាសទី1នេះយើងបានបើកវគ្គធំ3ហើយ3វគ្គហើយណាកន្លងមកហើយគឺវគ្គទី1នេះគឺវគ្គមន្ត្រីនគរបាលយុទ្ធធរចំនួនទី23បាទអញ្ចឹងនៅក្នុងវគ្គមន្ត្រីនគរបាលយុទ្ធធរចំនួនទី23នេះយើងមានកាលហ្នឹងគឺក្រមអធិបតីភាពអៃដាមមេវិជាការបាទណាដាមមេវិជាការហើយអញ្ចឹងក៏មានការសហការគឺការចូលរួមជាអធិបតីជានិយាយទៅជាអធិបតីហ្នឹងគឺជាប្រយោជន៍ញាបាទរាជអាជ្ញាដែលគាត់ជាអធិបតីហើយនេះជាវគ្គនំប្រៃនគរបាលយុធធរដែលមានចំនួនសរុប82នាក់បាទ82នាក់បាទនឹងវគ្គទី22នេះ23នេះអញ្ចឹងទី2គឺវគ្គមួយទៀតគឺវគ្គសន្តិសុខធនាគារបាទបាទអញ្ចឹងវគ្គសន្តិសុខធនាគារនេះលើកដំណើរមេវិជាការគាត់បានបង្គោលភារកិច្ចនេះឲ្យខ្ញុំធ្វើជាអធិបតីបាទបើកហើយបិទនិយាយនយោបាយសាលាប៉ុន្តែការខ្ញុំការបើកវគ្គនេះខ្ញុំមិនបាននៅទីនេះទេឬលោកឧត្តមសេនីយ៍តូអ៊ឺសវ័នគាត់ជាអធិបតីក្នុងការបើកវគ្គមន្ត្រីនគរសន្តិសុខនគរនេះប៉ុន្តែគាត់មិនបាននៅណាបានបិទវគ្គនេះទេគឺខ្ញុំមកតាន់ពេលដែលខ្ញុំជានយោបាយសាលាហើយខ្ញុំក៏ចូលរួមជាអធិបតីក្នុងវិធីបិទវគ្គនេះសូមកាត់លោកនយោបាយដែរថាវគ្គសន្តិសុខនគរនេះគឺវគ្គកងរាជវណ្ណដែរទេគឺគាត់ជាការស្នើសុំឲ្យកងរាជវណ្ណជួយបាទវគ្គនេះគឺជាវគ្គដែលស្នើសុំរបស់ធនាគារដែលបានសហការជាមួយសាលាយើងជាមួយកងរាជវរហ័តយើងដើម្បីស្នើយកមន្ត្រីរបស់យើងជួយបណ្ដោះបណ្ដាលនោះការជំនាញការងារសន្តិសុខបាទហើយអញ្ចឹងមន្ត្រីឬក៏
ពលទាហានឬក៏នាយទាហានដែលមករៀនទីនេះដែលតំណាងឲ្យធនាគារជាតិនេះគឺមិនមែនមន្ត្រីអាវុធហត្ថរបស់យើងទេមិនមែនក្នុងក្របខ័ណ្ឌកងយោធពលខេមរៈភូមិន្ទទេបាទជាមន្ត្រីរបស់សន្តិសុខធនាគារបាទអញ្ចឹងវគ្គទី3គឺវគ្គបំពួនគ្រូបង្គោលការរក្សាសណ្ដាប់ធ្នាប់និងវិជាជីវៈអន្តរកម្មបាទអញ្ចឹងវគ្គទី3នេះជាម្ដងទៀតដោយមានការឧបត្ថម្ភជួយគ្រប់គ្រងខ្នះខ្នែងពីឯកឧត្តមមេបញ្ជាការលោកនាយឧត្តមសេនីយ៍សៅកខាយើងបានអនុវត្តទៅតាមបទបញ្ជារបស់លោកអញ្ចឹងបន្ទាប់ពីបានទទួលនៅផែនការវឹកវើនេះភ្លាមពីផ្ទៃប្រទេសភ្លាមយើងក៏ចាប់អនុវត្តទី1គឺយើងរៀបចំណាទីកន្លែងស្នាក់នៅណាបងប្អូនស្នាក់នៅតាំងពីក្រែតាំងពីពូកតាំងពីខ្នើយបន្ទប់ទឹកណាអនាម័យអញ្ចឹងគឺយើងរៀបចំអស់ជាស្រេចណាមុនពេលដែលសិក្ខាកម្មវគ្គនេះចូលមកស្នាក់នៅទីនេះអញ្ចឹងវគ្គនេះគឺប្រើរយៈពេល5ថ្ងៃបាទរយៈពេល5ថ្ងៃហើយរយៈពេល5ថ្ងៃនេះបងប្អូនគាត់បានស្នាក់នៅសាលាកម្ពុជារបស់យើងគាត់ពិសាបាយនៅទីនេះណាហើយដូចខ្ញុំបានលើកឡើងអញ្ចឹងគឺមិនត្រឹមតែឧបត្ថម្ភនឹងវគ្គបណ្ដុះបណ្ដាលដល់យោធាចារនោះទេគឺដល់ទាំងសិក្ខាកម្មខ្លួនឯងទៀតជាពិសេសគឺការហូបចុកស្នាក់នៅនេះបាទអញ្ចឹងគឺគុណដំណាច់នេះគឺមិនអាចកាត់ថ្លៃបានទេដោយសារតែឯកឧត្តមលោកនាយឧត្តមសេនីយ៍ហើយបានយើងអាចបន្តមានវគ្គបន្តបណ្ដុះបណ្ដាលពលទាហាននាយទាហានពលទាហានយើងបន្តបាទចាសូមហើយចំនួនសរុបរួមនេះគឺរហូតវគ្គនេះគឺមាន86អ្នកហើយ86អ្នកនេះគឺមានសមាជិកភាពមកពីបណ្ដារាជធានីខេត្តទាំង25រាជធានីខេត្តតែម្ដងបាទអញ្ចឹងគឺយើងក៏មានសិក្ខាកាមដែលចេញពីសាលារបស់យើងនេះ10អ្នកចូលរួមផងដែរដែលជាគ្រូបង្គោលណាហើយក៏មានវិរៈអន្តរកម្មនៅផ្ទៃប្រទេសដែលស្នាក់នៅទីនេះផងដែរដែលចូលរួមចំនួន2អ្នកណាក្នុងការសិក្សាវគ្គនេះបាទនេះជាវគ្គទី3ដែលយើងសម្រាប់ឆ្នាំ2018ឆមាសទី1នេះហើយខ្ញុំសូមលើកផងដែរថាយើងមិនអាចចាត់វាទុកថាវគ្គក៏បានថាវគ្គក៏បានប៉ុន្តែវគ្គទី4នេះគឺកងវិរៈអន្តរកម្មពិសេសនេះដែលរបស់ផ្ទៃប្រទេសនេះគាត់បានមានចំនួន353អ្នកហើយសប្ដាហ៍នេះគឺគាត់ស្នាក់អាស្រ័យនៅសាលារបស់យើងហើយគាត់បានបន្តនៅការវឹកវើវឹកហាត់របស់គាត់ជាប្រចាំថ្ងៃណាអត់ឲ្យដាច់ទេហើយក្រៅពីការបន្តការវឹកវើរបស់គាត់ហើយនោះគាត់ក៏ចូលរួមចំណែកយ៉ាងសកម្មក្នុងការងារបំពេញភារកិច្ចផ្សេងៗដែលខ្ញុំជានាយកសាលាបង្គោលជូនអញ្ចឹងគឺតាំងអនាម័យតាំងកាត់ស្មៅតាំងធ្វើការដាំដុះអីទាំងអស់អញ្ចឹងគឺគាត់ជួយបានច្រើនហើយខ្ញុំក៏សូមថ្លែងអំណរគុណចំពោះប្រធានវិរៈនេះដែលបានឈ្មោះឈ្មោលហើយបានមានស្មារតីខ្ពស់ទទួលខុសត្រូវក្នុងការចូលរួមចំណែកបាទគ្រប់ភារកិច្ចដែលខ្ញុំប្រគល់ឲ្យណានៅទីនេះនៅសាលាកម្ពុជារបស់យើងនេះបាទហ្នឹងគឺសំដៅទៅលើវគ្គផ្សេងផ្សេងដែលមានក្នុងឆមាសទី1ឆ្នាំ2018ខាងលើនេះបាទខ្ញុំចង់ដឹងដែរបន្ថែមទៀតពីចំចង់ថាលោកនាយកសាលាគឺឃើញសិក្ខាកាមនីមួយមួយវគ្គនីមួយមួយហ្នឹងចាប់ស្មោះសិក្សាតើជាលោកនាយកសាលាមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរទៅលើសិក្ខាកាមទៅបាទបាទសូមឆ្លើយតបនៅចំនួននេះគឺថាខ្ញុំបានសង្កេតឃើញគ្រប់វគ្គទាំងអស់សិក្ខាកម្មដែលចូលរួមសិក្សានៅវគ្គទាំងអស់នេះគឺម្នាក់ម្នាក់សុទ្ធតែប្រឹងប្រែងគឺមានស្មារតីទូខុសត្រូវខ្ពស់គាត់ខំរៀនសូត្របាទនៅជំនាញណាមិនថាវគ្គមន្ត្រីនគរបាលយុទ្ធធរវគ្គសន្តិសុខធនាគារទេគ្រប់វគ្គទាំងអស់ដែលវគ្គគ្រូបង្គោលនេះយើងឃើញសង្កេតឃើញថាគាត់បានក្រេបជញ្ជក់យកនៅបទពិសោធន៍ហើយនឹងការបាក់ការមេរៀនហើយនឹងបាក់បង្ហាត់ការបង្ហាត់បង្ហាញពីលោកឧត្តមសេនីយ៍ឯកភូងសិមិនភូងសិភិនដែលជាមេបញ្ជាការរងហើយជាគ្រូអទេសនីម
ណាឬធ្វើបទបង្ហាញផ្សេងផ្សេងតាក់ទងមេរៀនជំនាញទាំងនេះហើយខ្ញុំឃើញថាបងប្អូនយកចិត្តទុកដាក់រៀនសូត្រគួរស្មារតីទូខុសត្រូវខ្ពស់តែម្ដងក្នុងការរៀនសូត្ររបស់គាត់ហើយអញ្ចឹងខ្ញុំសង្កេតឃើញថាគាត់នឹងអាចយកនៅចំណេះដឹងចំណេះឃើញណាដែលយករបស់គាត់បានរៀនសូត្រនេះយកទៅអនុវត្តផ្ទាល់ណាក្នុងពេលខាងមុខនេះបាទដែលតម្រូវដោយឋានៈដឹកនាំតើលោកនាយកនៅពេលដែលសិក្ខាកម្មមកបន្តសិក្សានៅទីនេះតាំងពីវគ្គដំបូងមកលើវគ្គចូលនេះគឺថាយើងមានធ្វើសិក្ខាកម្មណាដែលធ្លាក់ទេគឺមកជាប់ទាំងអស់បាទចំពោះមុខវគ្គដែលតាំងពីវគ្គដែលបានខ្ញុំបានមកកាន់ជានាយកសាលានេះខ្ញុំសង្កេតឃើញថាជាពិសេសវគ្គទី1វគ្គមន្ត្រីនគរបាលយុទ្ធធរនេះវគ្គទី23នេះគឺអត់មានសង្ការកម្មណារៀនធ្លាក់ទេគឺជាប់ទាំងអស់បាទគឺជាប់ទាំងអស់កម្រិតណាអានេះនិយាយទៅយើងល្អប្រសើរបាទល្អមធ្យមល្អមានល្អមធ្យមមានល្អល្អណាស់មធ្យមបាទល្អណាស់មធ្យមបាទខ្សោយដូចអត់មានទេវគ្គមន្ត្រីនគរបាលចំនួនទី23នេះបាទនេះគឺការសង្កេតឃើញហើយនឹងការនេះវាតម្លៃរបស់ខ្ញុំណាចុះទៅជាវគ្គគ្រូបង្គោលមានអ្នកជួយធ្លាក់ដែរចំពោះវគ្គគ្រូបង្គោលវិញក៏គ្មានអ្នកធ្លាក់ដែរគឺលទ្ធផលគឺទទួលបានជោគជ័យទាំងអស់បាទជោគជ័យទាំងអស់ហើយបានល្អប្រសើរបាទហើយដូចខ្ញុំបានលើកឡើងអញ្ចឹងថាអស់លោកគាត់នឹងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីយកនៅចំណេះដឹងចំណេះឃើញនេះយកទៅអនុវត្តនៅដើម្បីបំពេញនៅភារកិច្ចដែលថ្នាក់លើចាត់បែងចែកជូនឲ្យគាត់ធ្វើអនុវត្តជាយកក្រោយទៅបាទទៅពពន់នឹងទិញដៅទៅខាងមុខតើសម្រាប់គយោមានកម្មវិធីអីមានរៀបចំយ៉ាងម៉េចដើម្បីបន្តទៅទិញដៅខាងមុខបាទចំពោះទិញដៅខាងមុខក៏ដូចជាទស្សនវិស័យដែរយើងគិតឃើញខ្ញុំបានត្រៀមរួចហើយគឺថាគឺដាច់ខាតគឺតែនៅតែបន្តចាក់តងការងារសាងសង់កែលម្អរចនាសម្ព័ន្ធសាលានេះពពោះថាប្រហែលជាលោកបានជ្រាបហើយថានៅក្នុងអនាគតនេះលោកនាយឧត្តមសេនីយ៍សាវកាលោកបានខ្នះខ្នែងព្យាយាមគ្រប់បែបយ៉ាងដើម្បីបំផ្លែងបំវែប្រែឈ្មោះសាលាកងរាជអាវុធកម្ពុជានេះទៅវិជាស្ថានបាទទៅវិជាស្ថានអញ្ចឹងនៅពេលដែលទៅវិជាស្ថានកន្លែងនេះគឺទៀមទាណាទាំងរចនាហេតុការរចនាសម្ព័ន្ធរូបវ័ន្តនិងមិនរូបវ័ន្តទាំងការដឹកនាំទាំងការនយុរងទទួលបន្ទុកជំនាញនីមួយៗទៅតែមានសមត្ថភាពខ្ពស់មានចំណេះដឹងខ្ពស់អញ្ចឹងខ្ញុំសង្ឃឹមថាក្នុងរយៈពេលខាងមុខនេះប្រមមពេលដល់ដែលយើងមានលទ្ធភាពឲ្យលោកនាយឧត្តមសេនីយ៍គាត់អាចបង្កើតបដូរសាលានេះទៅជាស្ថានបានយើងនឹងមានធនធានគ្រប់គ្រាន់បាទហើយនឹងបន្តបណ្ដុះបណ្ដាលបន្តទៀតដើម្បីយកធនធាននេះបម្រើការនៅក្នុងវិជាស្ថានយើងនេះបាទរបស់កងរាជអាវុធយើងនេះនឹងជាចំណុចទី1ចំណុចទី2យើងតែងតែត្រៀមគ្រប់បែបយ៉ាងគ្រប់លក្ខណៈទាំងអស់ទទួលនៅផែនការបណ្ដោះបណ្ដាលផ្សេងផ្សេងដែលថ្នាក់លើដាក់មកឲ្យសាលាកងរាជអាវុធកម្ពុជាទូខុសត្រូវអញ្ចឹងយើងត្រៀមតាំងពីការកន្លែងស្នាក់នៅបន្ទប់អនាបន្ទប់ទឹកណាកន្លែងធ្វើអនាម័យហើយថ្មីថ្មីទៀតនិយាយរឿងអនាម័យវិញខ្ញុំបានសាងសង់ណាបន្ទប់អនាម័យមួយហើយខ្ញុំទិញធុងសម្រាមសម្រាប់ដាក់អនាម័យឲ្យឡានជួលឡានសិនទ្រីមកជួលដឹកយកទៅទៀតអញ្ចឹងយើងចាប់បានអនុវត្តរួចមកហើយកន្លងមកសាលានេះគឺសម្រាមចាក់ចោលគ្រប់ទីកន្លែងអស់កោឲ្យដុតចោលអញ្ចឹងខ្ញុំឃើញថាអនាម័យគឺខ្សត់ខ្សោយមែនតើយើងឃើញថាសម្រាមដូចជាប្រភេទសម្រាមរឹងដបអីមួយចំនួនដុតទៅវាអត់ឆេះអញ្ចឹងវានៅនឹងហើយអញ្ចឹងវាកប់ទៅក្នុងដីនឹងអញ្ចឹងវាធ្វើឲ្យពុលដល់បរិស្ថានអញ្ចឹងយើងគិតគូរទាំងអស់អញ្ចឹងខាងទស្សនវិស័យរបស់ខ្ញុំនេះគឺពង្រឹងគ្រប់បែបយ៉ាងទាំងការសាងសង់និងទាំងការរស់នៅស្នាក់នៅស៊ីចុកណាគឺតាមផ្ទះបាយរបស់ខ្ញុំត្រួតពិនិត្យណាខ្ញុំសួរផ្ទាល់ទៀតទៅខាងវិរៈអន្តរាគម
ទីប្រទេសដែលលោកបានស្នាក់នៅទីនេះចំនួន353អ្នកនេះអំពីការហូបចុករបស់គាត់តើគាត់ត្រូវការសំណូមពរអីខ្ញុំដោះឲ្យភ្លាមផ្ទះបាយខ្ញុំបានធ្វើអនាម័យបានសាងសង់រៀបចំថ្មីស្អាតឡើងវិញណាទាំងចាក់សាបជុំវិញទាំងដូការ៉ូទាំងប្រក់ដបូលឲ្យជិតអញ្ចឹងគឺការងារច្រើនណាស់យើងធ្វើហើយយើងនៅបន្តធ្វើទៅទៀតអញ្ចឹងគឺចំពោះទស្សនវិស័យនេះគឺយើងមានច្រើនចំណុចទី1ការសាងសង់បន្តសាងសង់ទី2បណ្ដុះបណ្ដាលធនធានមនុស្សទី3គឺការត្រៀមបម្រុងជាស្រេចគ្រប់រូបភាពទាំងអស់គឺការស្នាក់នៅការស៊ីចុករបស់សកលកម្មដែលនៅនេះមិនឲ្យបងប្អូនលំបាកទេបាទហូបការហូបចុកស្នាក់នៅឲ្យបានសមរម្យទទួលបានល្អប្រសើរណាសុខភាពល្អបាទនេះតកតងនឹងទិសដៅបន្តហើយយើងក៏បន្តដែរសហការជាមួយបណ្ដាស្ថាប័នពាក់ព័ន្ធបាទដើម្បីអញ្ជើញគាត់មកធ្វើបទទេសនាបង្ហាត់បង្ហាញបង្រៀនណាស់ដល់សិក្ខាកាមយើងបន្តទៀតណាស់អ្នកដែលនឹងមនវិយៈនឹងមានបន្តបើកថ្មីនៅខាងមុខនេះអញ្ចឹងយើងត្រៀមលក្ខណៈគ្រប់លក្ខណៈអស់នៅអ្វីដែលសាលាគ្រប់សាលាទាំងអស់មានតែសាលាកលវិទ្យារំបូលទេយើងប្រៀបធៀបទៅថាគឺត្រៀមគ្រប់បែបយ៉ាងបាទទាំងបណ្ដោះបណ្ដាលទាំងការស្នាក់នៅស៊ីចុកអនាម័យសាងសង់យើងបន្តទៀតគឺអត់មានពេលឈប់ទេបាទសូមជំរាបជូនប៉ុណ្ណេះបាទខ្ញុំបាទជាអ្នកយកព័ត៌មានឲ្យទស្សនាប្តីកងរាជវហាត់លើផ្ទៃប្រទេសក៏ដូចជាទូទាស់កងជិតពលខេមរភូមិប៉ូលី5ហើយតែបានការអនុញ្ញាតពីលោកនាយកសាលាកងរាជវហាត់លើផ្ទៃប្រទេសបានឲ្យពួកយើងខ្ញុំចូលជួបជុំរបស់ភីបាទសូមថ្លែងអរគុណបាទបាទជាចុងក្រោយខ្ញុំក៏សូមថ្លែងអរគុណផងដែរជូនដល់មន្ត្រីដែលខាងសារព័ត៌មានរបស់កងជិតពលខេមរភូមិហើយទស្សនាប្តីប្រទេសនេះបានមកឆ្លៀតពេលដល់មានញឹកមកដល់សួរសុភាពណាដល់ខ្ញុំបាទហើយនឹងត្រីក្រុមអង្វាលព្រមទាំងសិក្ខាកាមដែលទេបតែបានរៀបបញ្ចប់នៅពេលថ្មីនេះហើយជាកំភ្លេចទេគឺម្ដងទៀតជាថ្មីម្ដងទៀតទៅតាំងនាមឲ្យលោកនាយឧត្តមសេនីយ៍សាសិក្ខាអគ្គមេធាការរងកងយុទ្ធពលផែនរដ្ឋមន្ត្រីមេធាការកងរាជវហាត់នៅទីនេះខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះអស់លោកដែលបានមកយកបទសុភាពនេះហើយគឺដោយសារបើសិនជាគ្មានការណែនាំអនុសាសន៍ប្រពងពោះហើយគណៈកម្មការដល់គតិបណ្ឌិតរបស់លោកនាយឧត្តមសេនីយ៍ក៏ខ្ញុំក៏មានពេលធ្វើបានប្រទេសដែរដោយសារតែមានការណែនាំចំអល់បង្ហាញនេះហើយបានជាមេធាជាត្រីវិស័យឲ្យខ្ញុំនៅមានឆន្ទៈពង្រឹងនៅឆន្ទៈរបស់ខ្ញុំការសកម្មរបស់ខ្ញុំដើម្បីកសាងអង្គភាពនេះបានល្អប្រសើរសូមអរគុណបាទសូមអរគុណថ្ងៃនេះបាទខ្ញុំបាទជាអ្នកយកព័ត៌មានឲ្យទស្សនាប្តីកងរាជវហាត់លើផ្ទៃប្រទេសក៏ដូចជាទូទាស់កងយុទ្ធពលខេមរភូមិន្ទប៉ូលី5បាទហើយថ្ងៃនេះផងដែរខ្ញុំបានការអនុញ្ញាតពីអាយដាមមានបញ្ជាការរងកងរាជវហាត់លើផ្ទៃប្រទេសដែលបានឲ្យពួកយើងខ្ញុំចូលជួបទន្ទឹងបទភាសអំពីការបတ်វគ្គគ្រូបង្គោលរក្សាតំណភ្នំនិងវិជ្ជាជីវៈអន្តរាគមន៍ខ្ញុំបាទជាដំបូងខ្ញុំដឹងដែរថាសម្រាប់ក្នុងនាមជាអាយដាមតើយល់យ៉ាងម៉េចដែរចំពោះសិក្ខាកាមវគ្គគ្រូបង្គោលនេះបាទអរគុណណាស់ឆ្លងកាត់ការសិក្សារយៈពេល5ថ្ងៃនេះខ្ញុំពិនិត្យឃើញថាសិក្ខាកាមទាំងអស់មានការយល់ដឹងខ្ពស់ជាពិសេសផ្នែកវិន័យគឺមានការខិតខំប្រឹងប្រែងបាទពុះពៀរៀនសូត្រពិសេសគឺមានសំណួរឆ្លើយឆ្លងជាមួយនឹងគ្រូបង្វឹកច្រើនមានការឆ្ងល់ច្រើនមានការជជែកច្រើនគឺមានកិច្ចពិភាក្សាគ្នាច្រើន
ជាពិសេសយើងឃើញការរីកចម្រើនស្ដីពីវិធានការនៅក្នុងការសិក្សារៀនសូត្រឯកជនរបស់សិក្ខាកាមហើយជាពិសេសគឺជជែកពិភាក្សាផ្លាស់ប្ដូរយោបល់ធ្វើគំរូរៀនសូត្រជាគ្រូបង្ហាត់ព្រោះទិសដៅខាងមុខនេះសិក្ខាកាមទាំងអស់នេះក្រោយបញ្ចប់ការសិក្សាទៅគឺចេញទៅវិញគឺបង្ហាត់ឲ្យមិត្តរួមអាជីពនិងបង្ហាត់ឲ្យនាយវុធហាត់ពលវុធហាត់នៅក្រោមអាវ៉ាត់របស់ខ្លួនអនុវត្តទៅតាមផែនការរបស់ឯកឧត្តមនាយឧត្តមសនីអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការវត្តលើផ្ទៃប្រទេសបាទផែនការនេះគឺសំដៅទៅលើការអនុវត្តទួលនីតិភារកិច្ចរបស់កងរាវហាត់សម្រាប់2018និងទៅអនាគតខ្ញុំបាទចង់ដឹងបន្តទៀតដែរអំពីកត្តាអ្វីខ្លះដែលធ្វើឲ្យប្រជាមហាជនទាំងអស់ដែលក៏ដូចជាស្ថាប័នគ្រប់ទាំងអស់មានការឆ្លាញ់គ្រប់គ្រងអាវុធហត្ថមានកត្តាអ្វីខ្លះដែរវាមានកត្តាជាច្រើនប៉ុន្តែខ្ញុំអាចលើកបានយកកត្តាមួយចំនួនដែលពាក់ព័ន្ធនឹងវិជាជីវៈកងរាវុធហត្ថការពិតតួនាទីភារកិច្ចរបស់កងរាវុធហត្ថស្ថិតក្នុងតួនាទីសំខាន់សំខាន់មាន4 1គឺការងារបង្ការបង្ក្រាបសង្គ្រោះនឹងជួយអន្តរាគមន៍នៅពេលដែលមានសំណុំពរពីបណ្ដាស្ថាប័នក្រោមការអនុញ្ញាតរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់យើងរបស់ស្ថាប័នកម្ពុជាជាពិសេសការប្រព្រឹត្តទៅរបស់កងរាវុធហត្ថគឺមានការសាមគ្គីឯកភាពផ្ទៃក្នុងយ៉ាងរលូនជាពិសេសគឺយើងបានជាបណ្ដាជាជំហានយើងចាត់តាំងពង្រឹងដើម្បីបំពេញតួនាទីភារកិច្ចនិងកាតព្វកិច្ចរបស់យើងបានជោគជ័យគ្រប់ជំហានបាទពាក់ព័ន្ធជាមួយនឹងការអនុវត្តតួនាទីនេះក្រោមការដឹកនាំរបស់លោកនាយឧត្តមសនីសៅសុខាគឺចំពោះសិក្ខាកាមគ្រប់វគ្គគ្រប់ជំនាញនៅក្នុងវិជាជីវៈកងរាវុធហត្ថត្រូវបានធ្វើតេស្តធ្វើបានប្រឡងសាកល្បងមុននឹងជ្រើសចូលបំពេញកម្មសិក្សាជាពិសេសនៅក្នុងវគ្គសិក្សានីមួយៗយើងបានសម្រិតសម្រាំងគ្រូបង្វឹកយើងបានសម្រិតសម្រាំងអ្នកគ្រប់គ្រងល្អហើយមានទីលានវឹកហាត់មានថ្នាក់រៀនគ្រប់គ្រាន់មានសម្ភារៈឧបករណ៍បម្រើឲ្យការសិក្សារបស់យើងត្រូវតាមមេរៀនទាំងនេះហើយដែលវាអាចបង្ហាញអំពីសមត្ថភាពកម្រិតយល់ដឹងក្នុងការអនុវត្តទូនីតិប្រព្រឹត្តទៅសម្រាប់សង្គមជាតិកម្ពុជាបានរលូនតើអៃដមមានអ្វីទៀតដែលត្រូវចង់និយាយទៅលើកងរាជវង្សខ្ញុំគិតថាខ្ញុំនៅមានក្តីសង្ឃឹមយ៉ាងមុតមាំចំពោះការអនុវត្តទូនីតិរបស់កងរាជវង្សព្រោះអ្នកបានចូលទៅបំពេញទូនីតិធ្វើប្រតិបត្តិការគ្រប់ជំនាញក្នុងវិជាជីវៈកងរាជវង្សហាត់សិតតែឆ្លងកាត់ការវឹកហាត់សិតតែឆ្លងកាត់ការបណ្ដុះបណ្ដាលសិតតែឆ្លងកាត់នៅគុណភាពមួយសមស្របសម្រាប់ការធ្វើទៅសូមអរគុណលោកឈ្មោះដែរហើយមកពីអង្គភាពណាបាទខ្ញុំវរៈសនីតោលោកសវណ្ណរិទ្ធមកពីកងវរៈសនាតូចយានយន្តកិត្តិយសកងរាជវង្សហាត់លើផ្ទៃប្រទេសខ្ញុំបាទចង់ដឹងដែរថាលោកមកធ្វើកងរាជអាវុធហត្ថតាំងពីឆ្នាំណាបាទខ្ញុំចូលកងរាជអាវុធហត្ថនេះតាំងពីឆ្នាំ1994ហើយមកដល់ពេលនេះលោកបានរៀនឆ្លងកាត់ប្រមាណវគ្គដែរវគ្គក្នុងនោះវគ្គអីខ្លះខ្ញុំបានឆ្លងកាត់រៀនបានច្រើនវគ្គដែរដូចជាវគ្គពលទាហានចំនួនទី8វគ្គកងម៉ូតូបដិញវគ្គកងម៉ូតូអមវគ្គរថយន្តអគ្គិភ័យហើយនឹងបន្តការសិក្សានៅផ្នែកសន្តិសុខនៅប្រទេសវៀតណាមថ្ងៃនេះរយៈពេលប្រហែលថ្ងៃហើយទាំងថ្ងៃនេះជាថ្ងៃចុងក្រោយខ្ញុំបានមករៀនវគ្គបំពន់គ្រូបង្គោលផ្នែករក្សាសន្តិភាពធ្នាប់និងពិធីវិជ្ជាជីវៈអន្តរការគម
លោកយល់យ៉ាងម៉េចដែរនៅពេលដែលលោកបាទខ្ញុំអរគុណណាស់ខ្ញុំយល់ឃើញថាឆ្លងកាត់ការសិក្សារយៈពេល5ថ្ងៃនេះក្រោមការឧទ្ទេសនាមនិងបង្រៀនផ្ទាល់ពីលោកឧត្តមសេនីយ៍ឯកភួងសុផិនណាធ្វើឲ្យខ្ញុំយើងខ្ញុំទាំងអស់គ្នាទាំងខ្ញុំទាំងអស់លោកមកតាមពីបណ្ដាខេត្តនិងអង្គភាពផ្សេងផ្សេងទៀតមានការយល់ដឹងបានល្អឲ្យកាន់តែច្បាស់ទៀតអំពីការងាររក្សាសណ្ដាប់ធ្នាប់បាទហើយទាំងអស់នេះយើងខ្ញុំសូមបញ្ញាថាក្រោយពីបញ្ចប់វគ្គនេះទៅទៅអង្គភាពវិញនឹងយកចំណេះដឹងដែលបានសិក្សាក្នុងថ្ងៃនេះណាយកទៅបន្តចែកចំណែកឲ្យអ្នកដទៃទៀតនៅក្រោមអង្គភាពនេះដែលយើងកំពុងតែឈរនៅហ្នឹងបាទហើយបញ្ញាថានឹងធានាបំរើរាល់បទបញ្ជារបស់មេបញ្ជាការបាទសូមអរគុណលោកដឹងហើយថាយើងមករៀននេះបានការឧបត្ថម្ភពីឯកឧត្តមនាយកដំណេញសាធារណៈតើសម្រាប់លោកជាសកម្មកម្មលោកមានអារម្មណ៍យ៉ាងបាទអរគុណណាស់ដែលលោកនាយកដំស្នេយគាត់តែងតែចំណាយទាំងពេលវេលាចំណាយទាំងគំនិតហើយចំណាយទាំងថវិកាឲ្យបានបង្កើតបានពេលនេះពេលវេលានេះឲ្យពួកយើងខ្ញុំមករៀនទទួលបាននៅចំណេះដឹងហើយយើងដូចខ្ញុំបាននិយាយពីខាងដើមហ្នឹងការចំណាយរបស់លោកយើងនឹងខិតខំយើងខិតខំទៅវិញយើងនឹងបន្តចែកចំណេះដឹងទាំងនេះឲ្យទៅអ្នកដទៃទៀតបាទកុំអស់ហ្នឹងធានាថាបំរើរាល់សំណូមពររបស់លោកដែលលោកចង់បានឯងដាក់បញ្ជាមកយើងខ្ញុំយើងខ្ញុំធានាទូបានធ្វើបានកម្រិតណាយើងខ្ញុំខិតខំនឹងធ្វើបាទបាទទីចុងក្រោយលោកមានអ្វីដែលបាទជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណហើយនឹងសូមជូនពរឲ្យបាទក្នុងនាមខ្ញុំតំណាងឲ្យសុខាកាមបំពន់គ្រូបង្គោលណាវគ្គរសាសនាធ្នាប់នេះសូមជូនពរឲ្យលោកនាយឧត្តមសេនីយ៍សាលសុខានឹងមានសុខភាពល្អបាទហើយនឹងទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្រីកគ្រីឡាយសូមអរគុណ